រាល់ដងធ្លាប់តែធ្វើបុកសាច់គោជាមួយសាច់គោធម្មតាម្ដងនេះខ្ញុំមកធ្វើបែបរបៀបកូនកាត់ជាមួយភ្លាម្ដងរសជាតិញ៉ាំទៅបែបស្តៀងភ្លាបន្តិចបុកសណ្តែកគោបន្តិចប៉ុន្តែគឺថាឆ្ងាញ់ប្លែកហ្មងអញ្ចឹងហើយបើសិនជាបងប្អូនបានមើលវីដេអូនេះកុំភ្លេចធ្វើតាមណាធានាថាញ៉ាំហើយគឺដឹងតែចូលចិត្តហ្មងគ្រឿងផ្សំដំបូងគឺខ្ញុំមានជាសាច់គោអានេះមានចំនួនតែ2ខាំទេបន្ទាប់មកយើងប្រឡាក់ប្រេងខ្យងបន្តិចម្សៅស៊ុបបន្តិចជាមួយនឹងស្ករបន្តិចសាច់គោនេះវារាងស្ដើងដែរអញ្ចឹងណាប្រហែលជាខ្ទង់មួយថ្នាំងដៃអីហ្នឹងប៉ុន្តែបើសិនជាវារាងក្រាស់គឺយើងត្រូវភ្លះវាជា2អីអញ្ចឹងទៅយើងប្រឡាក់សាច់គោប្រហែលជាខ្ទង់2 3នាទីផ្អាប់វាចោលប្រហែលជា5នាទីទៅ10នាទីអីសិនទៅចាំយកមកចៀនសម្រាប់ការចៀនបើសិនជាបងប្អូនមានប័រចៀនឲ្យប្រើប័រចឹងមកប៉ុន្តែបើអត់មានទេចៀនឲ្យប្រើប្រេងឆាធម្មតាក៏បានដែរហើយសម្រាប់ការចៀននេះគឺបើកភ្លើងឲ្យក្តៅខ្លាំងហើយមួយចំហៀងមួយចំហៀងនេះចៀនប្រហែលជាខ្ទង់30វិនាទីឬក៏លើសនឹងបន្តិចបន្តួចអីទៅនិយាយទៅយើងចៀនយកតែឆ្អិនខាងក្រៅទេប៉ុន្តែខាងក្នុងគឺវានៅឆៅហើយគ្រឿងបន្តមកទៀតយើងមានជាប្រហុក4 5កន្ទុយលាងទឹកលាងអីឲ្យស្អាតច្រាំឲ្យម៉ត់មកគល់ស្លឹកគ្រៃគឺខ្ញុំដាក់តែមួយគល់ទេបងប្អូនហាន់ជាប្រទេសរៀងស្ដើងស្ដើងរំដេងមួយដុំប្រហែលជាប៉ុនមេដៃចិត្តសបកចិត្តអីហាន់ជាប្រទេសស្ដើងស្ដើងដូចគ្នាស្លឹកក្រូចសើចប្រើ5 6ស្លឹកអានេះហាន់ឲ្យបានល្អិតៗមែនតែនហើយសម្រាប់ម្ទេសវិញគឺខ្ញុំប្រើម្ទេសម្លេលាយជាមួយនឹងម្ទេសដៃនាងប៉ុន្តែបើសិនជាបងប្អូនចង់ប្រើតែម្ទេសដៃនាងសុទ្ធហ្មងក៏បានដែរដំបូងគេនឹងគឺយើងបុករំដេងជាមួយនឹងខ្ទឹមសឲ្យម៉ត់មុនគេបងប្អូនហើយចាំដាក់ម្ទេសចូលម្ទេសនេះដាក់តែច្រើនតាមចំណង់ចំណូលចិត្តទេយើងបុកម្ទេសឲ្យម៉ត់សិនបាទខ្ញុំដាក់គល់ស្លឹកគ្រៃជាមួយនឹងស្លឹកក្រូចសើចពីមុខនេះយើងគ្រាន់តែញុំញុំឲ្យបែកបែកតិចតិចបានហើយមិនបាច់ឲ្យម៉ត់ខ្លាំងពេកទេសម្រាប់ស្តែគួរគឺខ្ញុំអត់ដាក់ច្រើនមែនទេបងប្អូននិយាយទៅដាក់រាងតិចមកល្មមប៉ុន្តែបើសិនជាបងប្អូនចង់ដាក់ច្រើនជាងនឹងក៏បានស្តែគួរខ្ញុំបុកយករាងម៉ត់មកល្មមដែរហើយចាំយើងដាក់ប្រហុកចូលទឹកត្រីខ្ញុំដាក់ទៅកន្លះស្លាបព្រាបាយទេប៊ីចេងកន្លះស្លាបព្រាកាហ្វេស្ករស2ស្លាបព្រាកាហ្វេហើយខ្ញុំច្របាច់ក្រូចឆ្មាចូលមួយផ្លែសិនដាក់គ្រឿងក្រៅចូលហើយយើងកូរច្បល់យករ៉េមកបុកបុកឲ្យវាម៉ត់បន្តិចមកណាបងប្អូនព្រោះអីប្រហុកគឺវានៅរាងដុំដុំអញ្ចឹងហើយតើតើយើងបុកបន្តិចទៅដើម្បីវាចូលជាតិជាមួយគ្រឿងបានសព្វល្អហើយសម្រាប់អានេះយើងមិនបាច់ចាំដាក់សាច់គោចូលក៏ញ៉ាំបានដែរបងប្អូននិយាយទៅដាក់តែប៉ុណ្្នឹងទៅក៏ញ៉ាំបានវាស្តៀងប្រហុកឆៅប៉ុន្តែវាអត់ដូចទេបងប្អូនវារាងញ៉ាំទៅស្តៀងភ្លាអញ្ចឹងណាដោយសារតែយើងប្រើគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចវារាងមានក្លិនឈ្ងុយឈ្ងុយក្នុងនឹងហើយសម្រាប់សាច់គោនេះខ្ញុំទុកប្រហែលជាខ្ទង់10ទៅ15នាទីឲ្យត្រជាក់សិនបានយកមកហាន់ព្រោះអីអានេះបើសិនជាហាន់ទាំងក្តៅក្តៅវាហៀឈាមចេញអញ្ចឹងណាហើយសាច់គោដោយដែលខ្ញុំបានបញ្ជាក់បងប្អូនពីដំបូងអញ្ចឹងអានេះគឺខ្ញុំអត់យកឆ្អិនហ្មងទេអានេះគឺវាឆ្អិនតែខាងក្រៅទេប៉ុន្តែពេលដែលយើងហាន់ខាងក្នុងទៅគឺវានៅក្រហមក្រហមហើយសម្រាប់បុកសាច់គោហ្នឹងបងប្អូនខ្លះទៀតគឺគាត់ដាក់សាច់គោឆៅប៉ុន្តែខ្ញុំគឺអត់ទេយកទៅចៀនឲ្យឆ្អិនមកល្មមសិនបានខ្ញុំយកមកធ្វើហើយចុងក្រោយគេហ្នឹងគឺយើងគ្រាន់តែដាក់ជីមកហើយសម្រាប់ជីវាត្រូវជាមួយជីអង្កាមជីថ្ពាល់ត្រីឬក៏ជីរណាអញ្ចឹងទៅអានេះបើសិនជាដាក់ជីគ្រប់មុខគឺអត់សូវត្រូវមែនទេសម្រាប់រសជាតិវិញបងប្អូនអាចថែមថយបានទេចូលចិត្តមិនដាក់អញ្ចឹងមកប៉ុន្តែសម្រាប់ខ្ញុំគឺយករាងដិតបន្តិចគឺជូរប្រៃហើយនឹងហឹរសម្រាប់បុកសាច់គោស្ដាយគោមួយមុខនេះដែរយើងញ៉ាំទៅវាស្តៀងភ្លាបងប្អូនដោយសារតែយើងប្រើគ្រឿងភ្លាក្នុងនោះមានដូចជាគល់ស្លឹកគ្រៃរំដេងជាមួយនឹងស្លឹកក្រូចអានេះបើសិនជាយើងអត់ដាក់គ្រឿងទាំង3មុខហ្នឹងក៏បានដែរគ្រាន់តែថាដាក់អញ្ចឹងទៅញ៉ាំទៅគឺឈ្ងុយហើយឆ្ងាញ់ប្លែកម្យ៉ាងបងប្អូនគ្រឿងខ្មែរបើយើងវាជួយកាត់ក្លិនអញ្ចឹងណានិយាយទៅមួយមុខហ្នឹងធានាថាបងប្អូនធ្វើញ៉ាំហើយគឺដឹងតែចូលចិត្តហ្មងដោយសារតែវារាងប្លែកហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនមានជាមតិយោបល់ឬក៏ចម្ងល់អីអាច comment បានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ។